មេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុននៅក្នុងអំឡុងពេលត្រួតពិនិត្យប្រព័ន្ធបាញ់មីស៊ីលថ្មីបានអំពាវនាវឲ្យវិវត្តខ្លួនដើម្បីត្រៀមធ្វើសង្គ្រាមខណៈកូរ៉េខាងជើងទើបតែសម្រេចបាននូវគោលដៅផលិតអាវុធជាបន្តបន្ទាប់នេះបើតាមការចេញផ្សាយរបស់សារព័ត៌មាន CNA កាលពីថ្ងៃទី15ខែឧសភាកន្លងទៅ We Active ជីវិតកាន់តែរីករាយកាន់តែរស់រវើកយោងតាមទីភ្នាក់ងារសារព័ត៌មានកូរ៉េបានឲ្យដឹងថានៅក្នុងអំឡុងពេលត្រួតពិនិត្យប្រព័ន្ធបាញ់មីស៊ីលយុទ្ធសាស្ត្រលោកគីមបានសម្ដែងការពេញចិត្តយ៉ាងខ្លាំងចំពោះលទ្ធផលផលិតកម្មដែលបានចុះបញ្ជីដោយសហគ្រាសឧស្សាហកម្មការពារជាតិនៅឆ្នាំនេះជាពិសេសលោកបានសង្កត់ធ្ងន់លើតម្រូវការនៅក្នុងការផ្លាស់ប្ដូរឲ្យកាន់តែទំនើបបន្ថែមទៀតដើម្បីត្រៀមធ្វើសង្គ្រាមនិងអនុវត្តផែនការផលិតកម្មអាវុធសម្រាប់ឆ្នាំ2024នេះដោយជោគជ័យទន្ទឹមនោះអ្នកវិភាគមួយចំនួននិយាយថាកូរ៉េខាងជើងអាចនឹងធ្វើតេស្តនិងបង្កើនការផលិតកម្មភ្លើងធំនិងមីស៊ីលដើម្បីបញ្ជូនទៅរុស្ស៊ីសម្រាប់ប្រើប្រាស់នៅក្នុងប្រទេសអ៊ុយក្រែនប៉ុន្តែទីភ្នាក់ងារសារព័ត៌មានកូរ៉េបានបញ្ជាក់វិញថាគ្រឿងសព្វាវុធទាំងប៉ុន្មានដែលផលិតនៅក្នុងឆ្នាំនេះគឺប្រើសម្រាប់តែអង្គភាពយោធានៅភាគខាងលិចរបស់ប្រទេសប៉ុណ្ណោះគូបញ្ជាក់ថាប្រទេសកូរ៉េខាងជើងកាលពីពេលថ្មីៗនេះបានពង្រឹងទំនាក់ទំនងយោធាជាមួយរុស្ស៊ីហើយទីក្រុងព្យុងយ៉ាងបានថ្លែងអំណរគុណដល់ទីក្រុងមូស្គូកាលពីខែមុនចំពោះការប្រើប្រាស់វេតូរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដើម្បីរារាំងក្រុមអ្នកជំនាញរបស់អង្គការសហប្រជាជាតិមិនឲ្យតាមដានការដាក់ទណ្ឌកម្មអាវុធលើរដ្ឋបាលលោកគីមបន្ថែមពីនេះកូរ៉េខាងត្បូងនិងសហរដ្ឋអាមេរិកក៏បានចោទប្រកាន់កូរ៉េខាងជើងដែរថាជាអ្នកផ្គត់ផ្គង់សព្វាវុធដល់រុស្ស៊ីទោះបីជាមានការដាក់ទណ្ឌកម្មរបស់អង្គការសហប្រជាជាតិហាមឃាត់សកម្មភាពបែបនេះក៏ដោយខណៈទំនាក់ទំនងអន្តរកូរ៉េគឺឈានដល់ចំណុចក្តៅគគុកនៅក្នុងរយៈពេលប៉ុន្មានឆ្នាំមកនេះ